លំដាប់តទៅនេះវិទ្យុសំឡេងយុវជនសូមជូនព័ត៌មានជាតិនិងអន្តរជាតិថ្ងៃទី31ខែតុលាឆ្នាំ2022ដែលមានមេតិការសំខាន់សំខាន់ដូចតទៅសម្ដេចហេងសំរិនប្រធានរដ្ឋសភាអំពាវនាវឲ្យបណ្ដាប្រទេសនានាគោរពច្បាប់អន្តរជាតិនិងសិទ្ធិមនុស្សលោកជំទាវម៉ែនសំអនប្រគល់ពានរង្វាន់ជ័យលាភីដល់ក្រុមកីឡាទូកអុំក្នុងព្រឹត្តិការណ៍អុំទូកនៅខេត្តសៀមរាបផ្លូវល្បឿនលឿនចាប់កាត់ថ្លៃពីថ្ងៃទី1ខែវិច្ឆិកាដោយបញ្ចុះតម្លៃ 20% ក្នុងរយៈពេល1ឆ្នាំសកម្មជនអតីតបកសង្គ្រោះជាតិប្រមាណ 2,000 នាក់ចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជនរាជធានីភ្នំពេញអាមេរិកគ្រោងនឹងដាក់ពង្រាយយន្តហោះទម្លាក់គ្រាប់បែក B-52 ទៅកាន់ភាគខាងជើងអូស្ត្រាលីរុស្ស៊ីទំនងជាកំពុងបង្វែរការចល័តទ័ព 40,000 នាក់ទៅកាន់ទីក្រុងខឺសិនរបស់អ៊ុយក្រែនជាបន្តទៀតនេះនាងខ្ញុំផល្គុនសូមជូនព័ត៌មានពិស្ដាជាបឋមសូមជូនព័ត៌មានជាតិតាមរយៈវេទិកាសភាអាស៊ីប៉ាស៊ីហ្វិកលើកទី30នៅប្រទេសថៃសម្ដេចអគ្គមហាពញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាបានអំពាវនាវដល់បណ្ដាប្រទេសជាសមាជិកនៃវេទិកានិងបណ្ដាប្រទេសនានាក្នុងពិភពលោកធ្វើការគោរពច្បាប់អន្តរជាតិពិសេសធម្មនុញ្ញអង្គការសហប្រជាជាតិដើម្បីលើកកម្ពស់លទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនាឱកាសវេទិកាសភាអាស៊ីប៉ាស៊ីហ្វិកហៅកាត់ថា APPF លើកទី30នៅទីក្រុងបាងកកប្រទេសថៃដែលប្រព្រឹត្តទៅកាលពីថ្ងៃទី26ដល់ថ្ងៃទី29ខែតុលាសម្ដេចពញាចក្រីហេងសំរិនបានថ្លែងអំពាវនាវដើម្បីស្នើដល់បណ្ដាប្រទេសជាសមាជិកវេទិកាសភាអាស៊ីប៉ាស៊ីហ្វិកទាំង22ប្រទេសនិងបណ្ដាប្រទេសនានាក្នុងពិភពលោកធ្វើការគោរពច្បាប់អន្តរជាតិពិសេសធម្មនុញ្ញអង្គការសហប្រជាជាតិដើម្បីលើកកម្ពស់លទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សប្រធានរដ្ឋសភាកម្ពុជារូបនេះបានថ្លែងកោតសរសើរដល់សភាថៃដែលបានរៀបចំកិច្ចប្រជុំដ៏ចាំបាច់នេះឡើងផងដែរដែលសម្ដេចចក្រីហេងសំរិនបញ្ជាក់ថាវាជួនចំពេលដែលពិភពលោកត្រូវការស្ដារសេដ្ឋកិច្ចនិងសង្គមឡើងវិញក្រោយវិបត្តិជំងឺរាតត្បាតជាសកល COVID-19 និងពិភពលោកកំពុងប្រឈមនឹងបញ្ហាជាច្រើនទូយ៉ាងភាពតានតឹងនៃភូមិសាស្ត្រនយោបាយនិងការគំរាមកំហែងផ្នែកសន្តិសុខគួរជម្រាបជូនថាវេទិកាសភាអាស៊ីប៉ាស៊ីហ្វិកលើកទី30នេះបានធ្វើឡើងនៅប្រទេសថៃដែលមានបណ្ដាប្រទេសជាសមាជិកចូលរួមចំនួន22ប្រទេសដែលបង្កើតឡើងក្នុងគោលបំណងប្រមូលផ្ដុំសភាក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកធ្វើជំនួបប្រជុំជាប្រចាំឆ្នាំដើម្បីពង្រឹងសុខសន្តិភាពនិងកិច្ចសហប្រតិបត្តិការក្នុងតំបន់និងដោះស្រាយបញ្ហារួមជំរុញសុខសន្តិភាពនិងអភិវឌ្ឍប្រកបដោយចីរភាពនៅក្នុងតំបន់និងសកលលោកលោកបណ្ឌិតយ៉ាងពៅអគ្គលេខាធិការនៃរាជបណ្ឌិតសភាកម្ពុជាវិញលោកវាតម្លៃថាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យកម្ពុជាតែងតែបានគោរពទៅតាមគោលការណ៍ជាតិនិងអន្តរជាតិដែលបានចែងជាសកលក្នុងធម្មនុញ្ញអង្គការសហប្រជាជាតិនិងធម្មនុញ្ញជាតិខ្លួនដែលលោកអះអាងថាចំណុចទាំងនេះគឺវាជ្រកក្រោមម្លប់សន្តិភាពលោកបណ្ឌិតបន្តចំពោះការលើកឡើងរបស់ប្រធានរដ្ឋសភាកម្ពុជានៅវេទិកាសភាអាស៊ីប៉ាស៊ីហ្វិកនៅប្រទេសថៃអ្វីដែលលោកលើកឡើងគឺសំណូមពរដល់បណ្ដាប្រទេសមហាអំណាចគោរពគោលការណ៍និងសិទ្ធិមនុស្សជាសកលព្រោះសង្គ្រាមនៅបណ្ដាប្រទេសខ្លះវាកើតចេញពីឥទ្ធិពលមហាអំណាចសម្រាប់លោកបណ្ឌិតយ៉ាងពៅបន្ថែមថាក្នុងស្តង់ដារសិទ្ធិមនុស្សមហាអំណាចតែងប្រើស្តង់ដារផ្សេងគ្នាដើម្បីឆ្លងបញ្ចាំងលើការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យរបស់ប្រទេសនីមួយៗដែលវាមានវិសមភាពលោកបញ្ជាក់ថាពលរដ្ឋកម្ពុជាទទួលបាននូវការអនុវត្តនូវសិទ្ធិមនុស្សជាមូលដ្ឋានរួចទៅហើយគួររំលឹកផងដែរថាគណៈប្រតិភូសភាកម្ពុជាដែលមានសម្ដេចចក្រីហេងសំរិនជាអ្នកដឹកនាំបានចូលរួមជំនួបប្រជុំក្នុងវេទិកាសភាអាស៊ីប៉ាស៊ីហ្វិកលើកទី30ក្នុងប្រទេសថៃកាលពីថ្ងៃទី26ដល់ថ្ងៃទី29ខែតុលាកិច្ចប្រជុំលើកទី30នេះបានអនុម័តសេចក្តីសម្រេចចិត្តចំនួន11សម្រាប់ជាគតិយុត្តក្នុងការលើកកម្ពស់តួនាទីសភានិងពហុភាគីនិយមក្នុងការដោះស្រាយបញ្ហាសង្គមសេដ្ឋកិច្ចសន្តិសុខអំពើហិង្សានៅក្នុងតំបន់និងសកលលោកដែលកំពុងកើតមានលោកជំទាវកេតិសង្គហបណ្ឌិតម៉ែនសំអនអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាព្រឹទ្ធសភានិងអធិការកិច្ចបានអញ្ជើញជាអធិបតីក្នុងពិធីប្រគល់ពានរង្វាន់ដល់ជ័យលាភីប្រណាំងទូកនៅខេត្តស្វាយរៀងនាថ្ងៃទី30ខែតុលាឆ្នាំ2022ក្នុងឱកាសនោះលោកជំទាវក៏បានមានប្រសាសន៍ថាក្រោមការដឹកនាំប្រកបដោយកតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដឹកនាំប្រទេសទទួលសុខសន្តិភាពពេញបរិបូរណ៍និងមានការអភិវឌ្ឍរីកចម្រើនឈានឡើងលើគ្រប់វិស័យ
ចំណែកជីវភាពរស់នៅរបស់ប្រជាជនទូទាំងប្រទេសកាន់តែល្អប្រសើរឡើងមានសុភមង្គលនិងមានសិទ្ធិសេរីភាពពេញលេញក្នុងការប្រារព្ធពិធីបុណ្យជាតិប្រពៃណីនិងបុណ្យសាសនាផ្សេងៗយ៉ាងសប្បាយរីករាយនិងទទួលបានឱកាសការងារយ៉ាងច្រើនកន្លែងនៅទូទាំងប្រទេស លោកជំទាវបានបន្តថាការប្រណាំងទូកនេះគឺជាការបន្តមរតកនៃការប្តួយផ្តើមគំនិតរបស់ឯកឧត្តមនាយឧត្តមសេនីយ៍ហុកឡង់ឌីអតីតអគ្គស្នងការនគរបាលជាតិចាប់តាំងពីឆ្នាំ2008ដែលមានការប្តួយផ្តើមនឹងការឧបត្ថម្ភពីឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសរួមជាមួយឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តឯកឧត្តមលោកជំទាវលោកលោកស្រី ជូនប្រជាពលរដ្ឋបានទេសនាកំសាន្តនិងបង្ហាញឲ្យឃើញនឹងការសាមគ្គីភាពឯកភាពដ៏រឹងមាំនិងការរក្សាប្រពៃណីរបស់ប្រជាជនខ្មែរដែលមានតាំងពីយូរលង់មកហើយតាមរយៈការរៀបចំពិធីប្រណាំងទូករយៈពេល២ថ្ងៃនេះខេត្តស្វាយរៀងទទួលបានភ្ញៀវទេសចរបានប្រមាណជាង១០ម៉ឺននាក់និងបានប្រគល់ពានជូនដល់ម្ចាស់ជ័យលាភី ជាលទ្ធផលជាលិភីបានទៅលើ១ប្រភេទទូកប្រពៃណីខ្នាតអន្តរជាតិផែនទី១ចំណាត់ថ្នាក់លេខ១ទូកឈ្មោះរដ្ឋិសែនមានជ័យទូកលេខ៦មកពីកងរាជអាវុធហត្ថខេត្តកំពង់ឆ្នាំងចំណាត់ថ្នាក់លេខ២ទូកឈ្មោះពោធំតេជោសែនជ័យទូកលេខ១៥មកពីវត្តពោធំខេត្តព្រៃវែងចំណាត់ថ្នាក់លេខ៣ ទូកឈ្មោះអធិរាជឥន្ទ្រីសែនជ័យបារមីដុនពេញទូកលេខ៣៤មកពីកងរាជអាវុធហត្ថរាជធានីភ្នំពេញចំណាត់ថ្នាក់លេខ២ទូកឈ្មោះប្រខណរាជសែនជ័យទូកលេខ២៦មកពីកងរាជអាវុធហត្ថលើផ្ទៃប្រទេសចំណាត់ថ្នាក់លេខ៣ទូកឈ្មោះក្រឹតមាសដេជោសែនជ័យទូកលេខ២៦មកពីកងរាជអាវុធហត្ថខេត្តសៀមរាបប្រភេទទូកក្តារ៣សន្លឹក១ផ្នែកនារីចំណាត់ថ្នាក់លេខ១ ទូកលេខ43មកពីសាលាស្រុករមៀហែកពីផ្នែកបរោះចំណាត់ថ្នាក់លេខ១ទូកឈ្មោះយុវជនខេត្តបន្ទាយមានជ័យទូកលេខ50មកពីខេត្តបន្ទាយមានជ័យផ្លូវលបឿនលឿនភ្នំពេញក្រុងព្រះសីហនុនិងបើកដំណើរការដោយគិតថ្លៃសេវាធ្វើដំណើរចាប់ពីថ្ងៃទី១ខែវិច្ឆិកាតទៅគណៈក្រុមហ៊ុនប្រកាសបញ្ចុះតម្លៃ20%លើការធ្វើដំណើរលើផ្លូវនេះរយៈពេល១ឆ្នាំហើយការផាកពីនេះនឹងចាប់ផ្ដើមអនុវត្តផងដែរជាពិសេសអ្នកបើកបរលើសលបឿនកំណត់ កាលពីថ្ងៃទី $28 ក្រុមហ៊ុនផ្លូវលបឿនលឿនភ្នំពេញក្រុងព្រះសីហនុបានប្រកាសជាសាធារណៈដែលភ្ជាប់ជាមួយនឹងតារាងតម្លៃនៃការធ្វើដំណើរថាផ្លូវលបឿនលឿនភ្នំពេញក្រុងព្រះសីហនុនឹងបើកដំណើរការដោយគិតថ្លៃសេវាចាប់ពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2022វេលាម៉ោង7ព្រឹកស្អែកតទៅជាមួយនឹងការបើកដំណើរការដោយឥតគិតថ្លៃនេះក្រុមហ៊ុនបានប្រកាសថាក្រុមហ៊ុននឹងបញ្ចុះតម្លៃសេវាធ្វើដំណើរ 20% ក្នុងរយៈពេល១ឆ្នាំចាប់ពីថ្ងៃទី១ខែវិច្ឆិកាឆ្នាំ2022រហូតដល់ថ្ងៃទី31 ខែតុលាឆ្នាំ2022ហើយសេវាធ្វើដំណើរលើផ្លូវលបឿនលឿននឹងត្រូវគណនាតាមរយៈចម្ងាយជាក់ស្ដែងនៃការបើកបរនិងតាមប្រភេទយានយន្តតាមតារាងតម្លៃទូទាត់លើមធ្យោបាយធ្វើដំណើរលើផ្លូវលបឿនលឿនភ្នំពេញក្រុងព្រះសីហនុបានបង្ហាញថាគ្រប់យានយន្តដែលអាចធ្វើដំណើរបានលើផ្លូវលបឿនលឿន ត្រូវបានបែងចែកជាប្រាំប្រភេទដែលប្រភេទអេសំដៅទៅលើរថយន្តជាលក្ខណៈគ្រួសារមិនលើសពី7កៅអីនិងរថយន្តដឹកទំនិញដែលអាចផ្ទុកទំនិញក្រោមពីតោនមានតម្លៃ 0.08ដុល្លារក្នុង1គីឡូម៉ែត្រហើយសម្រាប់តម្លៃដែលបានបញ្ចុះស្មើនឹង 0.064ដុល្លារក្នុង1គីឡូម៉ែត្រចំពោះប្រភេទ B គឺសំដៅទៅលើរថយន្តដឹកអ្នកដំណើរចាប់ពី8កៅអីដល់ 19កៅអីឬរថយន្តដឹកទំនិញដែលអាចផ្ទុកទំនិញចាប់ពី2តោនដល់5តោន មានតម្លៃ 0.16ដុល្លារក្នុង1គីឡូម៉ែត្រហើយសម្រាប់តម្លៃដែលបានបញ្ចុះគឺស្មើនឹង 0.128ដុល្លារក្នុង1គីឡូម៉ែត្រប្រភេទC គឺសំដៅទៅលើរថយន្តដឹកអ្នកដំណើរចាប់ពី20កៅអីដល់56កៅអីឬរថយន្តដឹកទំនិញដែលអាចផ្ទុកទំនិញចាប់ពី5តោនដល់10តោនមានតម្លៃ 0.24ដុល្លារក្នុង1គីឡូម៉ែត្រហើយសម្រាប់តម្លៃដែលបានបញ្ចុះគឺស្មើនឹង 0.192ដុល្លារក្នុង1គីឡូម៉ែត្រ ប្រភេទ D គឺសំដៅទៅលើរថយន្តដឹកទំនិញដែលអាចផ្ទុកទំនិញបានពី10តោនដល់20តោនមានតម្លៃ 0.32ដុល្លារក្នុង1គីឡូម៉ែត្រហើយសម្រាប់តម្លៃដែលបានបញ្ចុះតម្លៃស្មើនឹង 0.256ដុល្លារក្នុង1គីឡូម៉ែត្រនិងប្រភេទ E គឺសំដៅទៅលើរថយន្តដឹកទំនិញដែលអាចផ្ទុកទំនិញលើសពី20តោនឡើងទៅមានតម្លៃ 0.40ដុល្លារក្នុង1គីឡូម៉ែត្រហើយសម្រាប់តម្លៃដែលបានបញ្ចុះគឺ 0.32ដុល្លារក្នុង1គីឡូម៉ែត្រ នេះបតាមតារាងតម្លៃទូទាត់លើមធ្យោបាយធ្វើដំណើរដដែលយោងតាមតារាងតម្លៃដែលបានបញ្ចុះតម្លៃ 20% នេះ
អ្នកធ្វើដំណើរនៅលើផ្លូវល្បឿនលឿនត្រូវចំណាយថ្លៃធ្វើដំណើរម្ដងចន្លោះពី $12 ដុល្លារទៅដល់$60ដុល្លារលើផ្លូវប្រវែង 187.05 គីឡូម៉ែត្រហើយការធ្វើដំណើរអាចចំណាយពេលប្រមាណ2ម៉ោងប៉ុណ្ណោះពីរាជធានីភ្នំពេញទៅក្រុងព្រះសីហនុផ្លូវល្បឿនលឿនភ្នំពេញព្រះសីហនុត្រូវបានក្រសួងសាធារណការបើកឲ្យសាកល្បងដោយឥតគិតថ្លៃរយៈពេល1ខែចាប់ពីថ្ងៃទី1ដល់ថ្ងៃទី31ខែតុលាដែលក្នុងអំឡុងពេលបើកសាកល្បងនេះមានយានយន្តធ្វើដំណើរនៅលើផ្លូវនេះចន្លោះពី 9,000 គ្រឿងទៅ 72,000 គ្រឿងក្នុងមួយសប្តាហ៍សកម្មជនអតីតគណៈបក្សសង្គ្រោះជាតិប្រមាណ 2,000 នាក់មកពីរោងចក្រចំនួន5នៅរាជធានីភ្នំពេញដែលក្នុងនោះមានទាំងសកម្មជនរបស់តនដិតសំរងស៊ីក្នុងការបង្កើតព្រឹត្តិការណ៍ហិង្សានៅក្នុងឆ្នាំ2013ផងដែរនោះបានសម្រេចចិត្តចូលរួមជីវភាពនយោបាយជាមួយគណៈបក្សប្រជាជនកម្ពុជារាជធានីភ្នំពេញក្រោយពីពួកគាត់អស់ជំនឿលើតនដិតសំរងស៊ីនិងមើលឃើញពីការដឹកនាំដ៏ត្រឹមត្រូវរបស់សម្តេចតេជោហ៊ុនសែនប្រធានគណៈបក្សប្រជាជនកម្ពុជាឯកឧត្តមឃួងស្រីសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងជាប្រធានគណៈកម្មាធិការគណៈបករាជធានីភ្នំពេញក្នុងពិធីសម្ដែងសម្ណាលជាមួយសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជាទាំងប្រមាណ 2,000 នាក់នៅរសៀលថ្ងៃទី30ខែតុលាឆ្នាំ2022នៅមន្ទីរគណៈបកប្រជាជនកម្ពុជារាជធានីភ្នំពេញបានមានប្រសាសន៍ថានេះជាការសម្រេចចិត្តដ៏ត្រឹមត្រូវរបស់បងប្អូនកម្មករកម្មការិនីទាំងប្រមាណ 2,000 នាក់ក្នុងការចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាចេញពីការដឹកនាំរបស់តនដិតសំរងស៊ីដែលជាជនក្បត់ជាតិ3ចំនួនក្នុងឱកាសនោះដែរអាយដាំឃួងស្រេងក៏បានលើកឡើងពីវីរភាពរបស់សម្ដេចតេជោហ៊ុនសែនដោយសម្ដេចបានរំដោះប្រទេសជាតិចេញពីរបបប៉ុលពតនិងបានអភិវឌ្ឍកម្ពុជាចេញពីចំណុចសូន្យរហូតមានការអភិវឌ្ឍរីកចម្រើនរហូតមកដល់ពេលបច្ចុប្បន្ននេះហើយចុងក្រោយនេះសម្ដេចនៅបានរំដោះអាយុជីវិតប្រជាពលរដ្ឋពីជំងឺ COVID-19 ជាលើកទី2ថែមទៀតតាមរយៈយុទ្ធសាស្ត្រចាក់ស្រោចវ៉ាក់សាំងអភិក្រមផ្ការីកជូនប្រជាពលរដ្ឋគួរបញ្ជាក់ថាការផ្ដាច់ខ្លួនចេញពីការដឹកនាំរបស់តនដិតសំរៀងស៊ីពីសំណាក់បងប្អូនកម្មករកម្មការិនីប្រមាណ 2,000 នាក់នេះគឺស្របពេលសមាជិកក្រុមប្រឹក្សាសង្កាត់និងចៅរងសង្កាត់ជាច្រើនរូបមកពីគណៈបកភ្លើងទៀនបានផ្ដិតមេដៃចេញសារថ្កោលទោសយ៉ាងដាច់អហង្ការចំពោះតនដិតក្បត់ជាតិ3ចំនួនសំរៀងស៊ីដែលបានប្រើសម្ដីប្រមាថយ៉ាងធ្ងន់ធ្ងរលើព្រះចេស្តាព្រះមហាក្សត្រខ្មែរព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីជាបន្តទៀតនេះសូមជូនព័ត៌មានអន្តរជាតិវិទ្យុអូស្ត្រាលី ABC បានរាយការណ៍នៅថ្ងៃច័ន្ទទី31តុលានេះថាសហរដ្ឋអាមេរិកគ្រោងនឹងដាក់ពង្រាយយន្តហោះទម្លាក់គ្រាប់បែក B-52 ដែលមានសមត្ថភាពនុយក្លេអ៊ែររហូតដល់6គ្រឿងទៅកាន់មូលដ្ឋានទ័ពអាកាស Tyndall នៅភាគខាងជើងប្រទេសអូស្ត្រាលី ABC បានរាយការណ៍ដោយដកស្រង់ឯកសាររបស់សហរដ្ឋអាមេរិកថាគ្រឿងបរិក្ខារពិសេសសម្រាប់យន្តហោះទម្លាក់គ្រាប់បែកនឹងត្រូវបង្កើតឡើងនៅមូលដ្ឋាន Tyndall ដែលមានចម្ងាយប្រហែល300គីឡូម៉ែត្រភាគខាងត្បូងទីក្រុង Darwin ដែលជារដ្ឋធានីនៃតំបន់ភាគខាងជើងអូស្ត្រាលីក្រសួងការពារជាតិអូស្ត្រាលីមិនទាន់ធ្វើការថាអធិប្បាយនៅឡើយទេខណៈដែលសកម្មភាពបែបនេះត្រូវបានគេរំពឹងថាអាចបង្កភាពតានតឹងកាន់តែខ្លាំងរវាងចិននិងអាមេរិកដែលជាសម្ព័ន្ធមិត្តអូស្ត្រាលីបតាមសេចក្តីរាយការណ៍របស់ ABC សហរដ្ឋអាមេរិកបានរៀបចំផែនការលំអិតអំពីកន្លែងប្រតិបត្តិការកងអនុសេនាធំសម្រាប់ប្រើប្រាស់ក្នុងរដូវប្រាំងនៅតំបន់ភាគខាងជើងដើម្បីជាមជ្ឈមណ្ឌលថែទាំនិងកន្លែងចតយន្តហោះទម្លាក់គ្រាប់បែក B-52 កងទ័ពអាកាសអាមេរិកអះអាងថាការដាក់ពង្រាយយន្តហោះទម្លាក់គ្រាប់បែករយៈចម្ងាយក្នុងប្រទេសអូស្ត្រាលីនេះគឺជាសារដ៏ខ្លាំងមួយសម្រាប់សត្រូវដែលនឹងបង្ហាញអំពីសកម្មភាពរបស់ក្រុងវ៉ាស៊ីនតោនក្នុងគម្រោងកម្លាំងទ័ពអាកាសដ៏ខ្លាំងគួរបញ្ជាក់ថាតំបន់ភាគខាងជើងនៃប្រទេសអូស្ត្រាលីត្រូវបានប្រើជាកន្លែងរៀបចំកិច្ចសហប្រតិបត្តិការយោធាជាញឹកញាប់ជាមួយសហរដ្ឋអាមេរិករួចហើយនាពេលកន្លងមកកងម៉ារីនអាមេរិករាប់ពាន់នាក់ដាក់ពង្រាយចុះឡើងលើតំបន់នេះជារៀងរាល់ឆ្នាំសម្រាប់ការវឹកវើនិងសម្យុទ្ធរួមគ្នាដែលបានចាប់ផ្ដើមដំបូងក្រោមការដឹកនាំរបស់អតីតប្រធានាធិបតីអាមេរិកលោកបារ៉ាក់អូបាម៉ានៅដើមឆ្នាំនេះសហរដ្ឋអាមេរិកបានដាក់ពង្រាយយន្តហោះទម្លាក់គ្រាប់បែក B-52 ចំនួន4គ្រឿងទៅកាន់មូលដ្ឋានទ័ពអាកាសAnderson នៅលើកោះ Guam ហើយកាលពីឆ្នាំមុនសហរដ្ឋអាមេរិកអង់គ្លេសនិងអូស្ត្រាលីបានបង្កើតកិច្ចព្រមព្រៀងសន្តិសុខត្រីភាគីដែលគេហៅថា AUKUS ដើម្បីផ្តល់ឲ្យអូស្ត្រាលីនៅនាវាមួយទឹកដែលដោយធម្មពលនុយក្លេអ៊ែរដែលធ្វើឲ្យចិនប្រតិកម្មជំទាស់កាន់តែខ្លាំងនៅពេលនោះអ្នកនាំពាក្យក្រសួងការបរទេសចិនបានអះអាងថាកិច្ចព្រមព្រៀង AUKUS ប្រថុយនឹងការបំផ្លាញសន្តិភាពក្នុងតំបន់យ៉ាងធ្ងន់ធ្ងរនិងបង្កើនការប្រណាំងប្រជែងគ្នាផ្នែកសហភាពវុឌ្ឍ
រុស្ស៊ីកំពុងបង្វែរការចល័តកងទ័ពរាប់ម៉ឺននាក់ទៅកាន់ទីក្រុងខឺសុនភាគខាងត្បូងអ៊ុយក្រែនស្របពេលដែលកងកម្លាំងទីក្រុងគៀវបានបង្កើនការវាយលុកនៅភាគខាងកើតនិងខាងត្បូងរបស់ប្រទេសខ្លួននៅក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍អិនហាការបស់ជប៉ុនកាលពីសប្តាហ៍មុនរដ្ឋមន្ត្រីការពារជាតិអ៊ុយក្រែនលោកអាឡិចស៊ីរេសនីកូបានទទួលស្គាល់ដែរថាយោធារុស្ស៊ីកំពុងដាក់ពង្រាយកងអង្គភាពនៅតំបន់ខឺសុននិងតំបន់ជុំវិញនោះបតាមប្រព័ន្ធផ្សព្វផ្សាយអ៊ុយក្រែនប្រទេសរុស្ស៊ីកំពុងចល័តទាហាន 40,000 នាក់ឆ្ពោះទៅកាន់តំបន់ទីក្រុងខឺសុនខណៈកងទ័ពជាច្រើននេះត្រូវបានគេជឿថាជាកងអង្គភាពវរៈជនរួមទាំងកងទ័ពអាកាសផងដែរទន្ទឹមគ្នានេះកងកម្លាំងអ៊ុយក្រែនក៏បានបណ្ដេញទាហានរុស្ស៊ីដោយជោគជ័យផងដែរនៅក្នុងសង្កាត់ចំនួន10នៃតំបន់ Donetsk ភាគខាងកើតហើយជនជាតិអ៊ុយក្រែនជឿជាក់ថាកំពុងធ្វើដំណើរឆ្ពោះទៅកាន់ទីក្រុងសំខាន់ៗនៅក្នុងតំបន់ខឺសុនមន្ត្រីអ៊ុយក្រែនបាននិយាយថាទាហានអ៊ុយក្រែនទំនងជានឹងចំណាយពេលវេលាប្រហែលជាមួយខែក្នុងការរំដោះតំបន់ខឺសុនពីកងកម្លាំងរុស្ស៊ីមកវិញព័ត៌មានជាតិនិងអន្តរជាតិពីវិទ្យុសម្លេងយុវជនដែលនាងខ្ញុំបានជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះ